ចុះ លេង ទឹក កំពុង ហូរ លង់ ស្លាប់ ចំនួន 4 នាក់ នៅ ក្នុង ស្រុក កំពង់ ត្រឡាច យ៉ាង ហោចណាស់ ក្មេង 4 នាក់ ក្នុង នោះ មាន ស្រី 3 នាក់ និង ប្រុស ម្នាក់ បាន ស្លាប់ រួម គ្នា គ្រា ដែល ពួក គេ បាន ចុះ លេង ទឹក ដែល កំពុង ហូរ ខ្លាំង ហេតុការណ៍ នេះ បាន កើត ឡើង កាល ពី រសៀល ថ្ងៃ ទី 27 តុលា ម្សិល មិញ នៅ ចំណុច ភូមិ តកុល ឃុំ ពានី ស្រុក កំពង់ ត្រឡាច ខេត្ត កំពង់ ឆ្នាំង លោក មាស សុផិន អធិការ នគរបាល ស្រុក កំពង់ ត្រឡាច បាន ឲ្យ ដឹង ថា ក្មេង ទាំង 4 នាក់ ក្នុង ចំណោម 5 នាក់ បាន ស្លាប់ ចំណែក ក្មេង ប្រុស ម្នាក់ ដែល តាក់ មែក ឫស្សី បាន ស្រែក ឲ្យ គេ ជួយ ហើយ ពេល នោះ អ្នក ដំណើរ និង សមត្ថកិច្ច បាន ចុះ ស្រង់ ហើយ សួរ នាំ ទើប ដឹង ថា គ្នា គេ មាន 4 នាក់ ទៀត ដែល មាន អាយុ ចន្លោះ ពី 7 ទៅដល់ 12 ឆ្នាំ ស្លាប់ នៅ ក្នុង ទឹក ជុំវិញ ករណី នេះ តាម ការ សន្និដ្ឋាន របស់ សមត្ថកិច្ច ឲ្យ ដឹង ថា កុមារ ទាំង 5 នាក់ បាន នាំ គ្នា ទៅ លេង ទឹក នៅ ចំណុច ខាង លើ ពេល នោះ មាន កុមារ ម្នាក់ រអិល ចូល ទៅ ក្នុង ទឹក ជ្រៅ បណ្ដាល ឲ្យ លង់ ហើយ កុមារ ផ្សេង ទៀត បាន ទៅ ជួយ ទៅ បណ្ដាល ឲ្យ លង់ ស្លាប់ ទាំង អស់ គ្នា បែប នេះ